ចាសសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាសថ្ងៃនេះផងដែរ Channel នេះខ្ញុំសូមនាំអរំបងប្អូនទាំងអស់គ្នាចាសមកតាមដាននៅព័ត៌មានកំសាន្តមួយចាសដែលមានចំណងជើងថាដោយសារ Concert របស់ក្រុម BTS ទីក្រុងសេអ៊ូលប្រែទៅជាពណ៌ស្វាយចាសទីក្រុងសេអ៊ូលកំពុងអបអរក្រុម BTS ដោយការបំភ្លឺភ្លើងពណ៌ស្វាយគ្រប់ទីកន្លែងមន្ត្រីរដ្ឋាភិបាលប៉ុន្មានរូបនៅទីក្រុងសេអ៊ូលបានសម្រេចចិត្តបំភ្លឺភ្លើងពណ៌ស្វាយនៅតំបន់មួយចំនួនដើម្បីអបអរការប្រគំតន្ត្រីរបស់ក្រុម BTS ដែលធ្វើឡើងនៅអូឡាំពិកចា Gymnastic Area ចានៅថ្ងៃទី22និង23អគារសំខាន់ដូចជា Charlotte's World Tower និង The Unseul Tower ចាបញ្ចេញពន្លឺពណ៌ស្វាយចាប់ពីថ្ងៃទី21ដល់ថ្ងៃទី23ខែមិថុនាចាអគារទាំងនេះបញ្ចេញពន្លឺពណ៌ស្វាយយ៉ាងស្រស់ស្អាតគួរឲ្យចង់គយគន់ចាអញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា